ជីវករខូចខាតជាច្រើនកន្លែងនៅកណ្ដាលក្រុងប៉ោយប៉ែតមិននៅបាទនៅជីនៅកណ្ដាលក្រុងតែម្ដងបាទអេតំបន់យើងអភិវឌ្ឍប៉ុណ្ណឹងហើយធ្វើម៉េចបាទធម្មតានេះគឺធម្មជាតិបាទធម្មជាតិលៀងលៀងខ្យល់អន្តរាបានបំផ្លាញផ្ទះនិងហាងអាជីវករខូចខាតជាច្រើនកន្លែងនៅកណ្ដាលក្រុងប៉ោយប៉ែតកាលពីថ្ងៃទី19ខែសុភាឆ្នាំ2018ប្រជាពលរដ្ឋបានដឹងថាកន្លងទៅខ្យល់អន្តរាធ្លាប់តែវាយបំផ្លិចបំផ្លាញផ្ទះជាប្រវត្តិនៅតាមជនបទបាទឬក៏នៅជាក្រុងប៉ោយប៉ែតប៉ុណ្ណោះតែលើកនេះបែរជាមកវាយចំកណ្ដាលក្រុងដំណងធ្វើឲ្យខូចខាតស្លាកយីហោដំបូលហាងតូបផ្ទះជាប្រវត្តិរួមទាំងដើមឈើរបងហូមពាត់បាក់នៅក្នុងសង្កាត់ផ្សារក្រប៉ោយប៉ែតបាទសង្កាត់ផ្សារកណ្ដាលបាទនេះថាសង្កាត់ប៉ោយប៉ែតបាទនៅចាំកណ្ដាលក្រុងប៉ោយប៉ែតទៅវិញបាទគណៈគ្រូថ្នាក់ធម្មជាតិនេះគេឃើញមានរបងហូមពាត់ធ្វើរង្វង់មូលហាងលក់ទូរស័ព្ទហាងលក់កុំព្យូទ័រផ្ទះក្រុមហ៊ុនដើមឈើបង្គោលខ្សែភ្លើងត្រូវបានខ្យល់អន្តរាបាទលីលំជាមួយនឹងទឹកភ្លៀងវាយបំបាក់ធ្វើឲ្យខូចខាតអស់ជាច្រើនខ្នងគូបញ្ជាក់ផងដែរថាក្រុមហ៊ុនលូស៊ីម៉ង់សេងហុងមេសេងហុងហេងបាទត្រូវបានខ្យល់អន្តរាវាយប៉ាវដំបូលធ្លាក់លើផ្ទះជាបរិវត្តខូចខាតអស់ចំនួន4ខ្នងថែមទៀតផងអូបាទចាំមិនថាអីមានក្រុមហ៊ុនលូសំណង់លូស៊ីម៉ង់បើប៉ុណ្្នឹងឯងមិនបញ្ជាក់បេតុងក៏ទៅមានបាទខ្យល់ឥឡូវធម្មជាតិលើគ្រោះកាចមិនទៅធ្វើរោងដែកអីដល់ពេលភ្លៀងគាត់ទៅខ្លាំងតិចប៉ាវសាំងកសិទៅខូចផ្ទះដល់ផ្ទះប្រជាពលរដ្ឋទៀតម៉ែហើយគេធ្វើមកទៅចឹងបាទធ្វើមកទៅចឹងបាទឥឡូវយើង